ខ្លោងទ្វារព្រះបរមរាជវាំងអានេះគេហៅវិមាននាឡិកាបុរាណវិមាននាឡិកាបុរាណប្រើលើព្រះអាទិត្យនិងស្រមោលដើម្បីមើលម៉ោងលក់ថតចុះមនុស្សផងហើយមកចែកចាតែគេធំណា